បានធ្វើពិធីគុំសួងបងសម្រងទៅដល់សកលទេវរាជទេវស្ដេចទេវតាឥឡូវនេះដល់ទូនាទីខ្ញុំបាទតាំងនាមខ្លួនឯងជាប្រឡងតុងទេវតាសពថ្ងៃថែរក្សាទីទឹកដីព្រៃទឹកសាម្ដងចាស់លោកផាឡាមហាសម្បត្តិនៅភូមិសាមគ្គីយើងនេះបើចឹងថ្ងៃនេះដូចជារស័ព្ទប្រសាក្នុងព្រះវិហារតីមានថានៅឋានកដាមានហេតុការអ្វីកើតឡើងទេបើចឹងអាត្មាខ្ញុំជាទេវតាកំឡោះនៅតែឯងមិនកើតគិតកោះហើយនឹងទេពធីតាតមុំដើម្បីមកកកេរគ្នាមកបន្ទុះសិនអ្ហ៎ខ្មាក់
េខ្លាំងណាស់ទឹកផ្សារណាស់ស្ដាប់អរគុណច្រើនមកហៀងឆ្លងតាមអានទេអូតែផ្លូវមិនដល់ចង់ដាច់ផ្លូវហ្នឹងមកតែរត់ទៅដល់ដែរមកតែរត់ទៅដល់ណាឡងគៀវស្វាយឡងទៅមកអញទៅក្រគៀវស្វាយគូផ្អែមទៅសុំចតាអញ្ចឹងឯងបងណែក្រសាមគ្គីស្រីគូចូលនៅឯណោះអាចូលអាគូអាធ្វើអាបងទេវតាស្វាយឡើងនេះក្រគូផ្អែមចាអឺឡោណោណោក្រគេមកបញ្ញាបញ្ញាបណ្ដាំងនិយាយយូរហ៎ចាឥឡូវជឿអត់ដឹងថាផ្ទះលោកនៅកន្លែងណាទេមិនដឹងទេបាទចឹងបាក់ទឹកកញ្ចក់ថាមើលទៅខាងកណ្ដាលបាទចាំបងអូនឯងដើរខាងភូមិវែងខ្ញុំខាងភូមិវែងបាទភូមិវែងហ្នឹងហ្នឹងហើយហួយបងដើរខាងភូមិខ្លៃហេហេថៃបានមានភូមិខ្លៃភូមិវែងបងវែងគេសង់ឲ្យផ្ទះវែងអូថាវែងហួយអាភូមិខ្លៃគេធ្វើផ្ទះវិឡាកងណាត់ណៃណែដាច់ណាគ្នាចាបាទជឿកំឲ្យយូការំលឹកដឹកដល់ប្រកាសទៅវិញដាច់ទៅរបស់បើទ្វាមេកាណាឲ្យឃើញកូនកលាស់កូនកំងរៀបពីហាក់មានកូនកាដោយសេចក្ដីរសាហេទីមួយកថែងមែនបងចិត្តទៀវអចាចិត្តលាយអូកថែងទាំងកថាលាយអូកថែងទាំងតែចាក់បិណ្ឌព្រោះដល់អូណាអត់ទឹកនឹងតលាយមកតង្គួយបែកមួយថ្ងៃខ្ញុំតលាយរហូតអូនអើយទឹកទៅបើផ្លែអស់ហ៎ទឹកបើអស់បើអស់ផ្លែអូកថាអស់ហើយអស់ហើយអស់ហើយបើផ្លែទៅផ្លែមើលពេកមើលពេកអូនទៅផ្លែអូនឯងមើលអីអស់ហើយបងមើលបងអេបាទញ៉ាំឡោណាមើលទី3នេះក្បាត់បាត់ទេអូយពេលលឹងបងអើយបាទសុខភាពនេះអូងាយងាយចានេះពីបបណាយ៉ាងម៉េចឯងបបព្រឹកនេះមិនទៅបង6ចានចាំតាបាញ់ខ្ញុំប៉ារបស់បាញ់ទៅឲ្យតាមៀគាត់ដល់ហើយ6ចានឹងមិនទាន់ចានទេមិនទាន់ទៀតខាងណាអេផតគេទេទីអស់ពីនេះមិនចាតែគេណាស់ដល់ណោចាចាបណ្ឌិតទី1ផ្នែកតូចគេហៅបណ្ឌិតជ័យទីបណ្ឌិតជ័យបាទហើយលោកប្រុសទី2គេហៅតាកម្មកាញ៉ាំតលីបាទទីគ្រប់យកចូលអូយណាបាទល្អតែគេហៅបណ្ឌិតមានចាបណ្ឌិតមានហើយលោកប្រុសកដាណារៀងគាត់នៅត្រង់តែគេមើលអូយមករៀងហើយបាក់ទឹកដោះគាត់តែចាអាណាគេឲ្យគេបាក់ទឹកដោះទៅមកចឹងមកបាក់បាក់ទឹកដោះចាមកមកត្បូងអត់បានអើហើយចូលអើនោះស្អីដែរហូចចូលពេលគេមិនផ្សាយតាមទីវីទូរទស្សន៍ផ្សាយមិនបាក់តារាអូនអូយសក្តារាគាត់គាត់អស់អូនដែរស្គាល់ទៀតតារាល្បីនៅស្រុកខ្មែរយើងអត់ស្គាល់ទៀតណ៎ណាពីបងតាំងប្រចាំនៅស្ថានីយ៍ទូរទស្សន៍ណាអត់តាក់ទូរទស្សន៍ណាបង3អ្នកនេះប្រចាំនៅស្ថានីយ៍ទូរទស្សន៍ណាដែលខុសហើយមិនទៅទូរខុសវិញអាល្អស្គស្រីនាងតែសុខពិសេសស្អីនៅហើយចាដល់ចឹង3អ្នកនេះអត់ទាន់មានទូទាស់នៅលខោចឹងអូកូនកាត់កូរ៉េអូកូនកាត់កូរ៉េខ្ញុំថាកូនកាត់កូរ៉េរឿងគេស្អាតស្អាតរឿងគេស្លីបណាមកដល់ស្រុកខ្មែរឃ្លានមកអូខ្មែរខ្លាំងពេកដាក់យកដាក់យកឡើងទៅលោចាំមកស្រុកខ្មែរស្អាតខ្លាំងពេកនឹងឯងខ្វល់អត់នឹងនេះណាទៅបងអាចកូរ៉េអាចកូរ៉េណាបានចាំស៊ីមីចុកស៊ីមីចុកអូសេមើលមកផ្លែតអត់តូចទេអត់តូចទេ20ទៅ30ឆ្នាំមកដល់ផងទេ
អរគុណអញ្ចឹងបានអ្នកផ្ទះដែរមកយកថាមើលអត់ទាន់ដឹងស្អាតទេចាអើយមើលបងឯងយូរយូរទៅនៅតែអត់ស្អាតយាយដល់ប្រហែលឆ្នាំទៀតបានស្អាតចាបាទពុទ្ធនេះទូឯថៃឲ្យគាត់គាត់អត់នេះណាបងតែបានមើលអត់ឬថងខាក់ខ្វាយូរនឹងថងខ្វាដល់ថ្ងៃបានមើលទៅបងអានឹងនឹងទូណាគេអត់ទូណាគេឲ្យទូគ្នានេះគេដល់ឈ្មោះអីអត់ឈ្មោះអីមិនស្អាតចាមិនស្អាតចាណាណាអត់ចេញមកដៃញ៉ៃអូចាទៅស្រាមកមកច្បាស់ណាស់ហើយលានទី3ហ្នឹងអូនឯងមើលផ្នែកដឹងហើយចាផ្នែកនេះមិនមែនខ្មែរហើយក៏មិនមែនមិនបងមិនខ្មែរកាត់ចិត្តហ៎កុំកាត់តើទៅមុខក៏ដឹងតែកុំកាត់ហ្នឹងហើយស្គាល់អត់ណែស្គាល់ទៅឯងទៅប្រទេសចិនអីទៅឯងទៅអរស្គាល់អត់ញ៉ាំទៅបងអានាងកុងស្អីកុងស្អីទៅប្រទេសកុងស្អីមកអ្នកងាយអត់ឯងមើលធោះធោះគាត់ទៅណាមានទី1អ្នកនាងកែវនាងកែវយើងទី2អ្នកនាងកនាងកអ្នកនាងទី3អ្នកនាងមាសនាងមាសពួកចដានេះអត់ឯងដឹងពីអ្នកណាគេអត់អ្នកណាទៅបងបានជាបាញ់ចពឹកកល្យាណីស្រីគ្រប់លក្ខស្រីគ្រប់លក្ខងាយអូនមើលចិញ្ចើមនាងដូចជាចិត្តសក់រៀបដូចផ្លាត់ខ្មែងដូចជាក្រៃចាចាល្អនោះល្អចង់ទទួលស្រីមើលសាច់នាងឲ្យសក់ភ្លឹងសមោគ្នាវឹកអត់ពូញាច់អរលោកស្បែកចាចាបងហើយពីមុនមកនឹងញ៉ាំលេអស់ប្របាសអស់ហើយណាក៏យកលេមកញ៉ាំមកគេយកមកលៀបលេយកលៀបចាលៀបបានស្អាតលៀបបានស្អាតខ្ញុំបានប្រពន្ធខ្ញុំនឹងក្កិចទៅដែរហាមានឈ្មោះចាមានឈ្មោះចាតែមកពីតូសរិកាសរិកាខ្លួនឯងក៏តូដែរចាតូដែរតែជួយមើលវិញ្ញាណនេះតូជួយមើលតែបន្តែវិញ្ញាណនេះតូដែរចាចាចាតែមកយកខ្ញុំមកនឹងមកប្រអប់មកទូដាក់ចានឯគេការពេចការមាសអញ្ចឹងហ៎ការបាញ់ច្រងនិងការកន្ធៃការទឹកសៀវការប្រហុំចាបាទជំរាបសួរបងចាឮថាបងមិនសូវស្រួលខ្លួនបងអីបាទបាទចាបងមិនសូវស្រួលខ្លួនកូនកន្លប់កូនកំមុំកាញ់ពេតទៅបងសុំឆ្នាំគាត់ទៅបាទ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 អូបាទបាទសំឡេងដូចធំបាក់ហើយរងមិនស្រួលខ្លួនហ្នឹងហើយចង់ទៅហត់ខ្ញុំខ្ញុំមិនជឿតែគាត់ថាបងជឿគាត់ងំខ្លួនទៅដល់បន្ទប់ពីទៅបន្ទប់ទៅអីអីអត់ទៅគេសោះអីក៏បញ្ជាក់តែក្តីស្មោះត្រង់ខ្លាំងណាស់ដល់ចូលក្នុងបន្ទប់ចាបាទសុំចូលគួយផងបានទេបងបាទចូលឡើយចូលមិនស្រួលខ្លួនទេតែគាត់លើសុំចូលឲ្យចូលមកបាទចូលមកវាកថាចុះដល់ទីបងសពតចង់ដឹងអើក៏ត្រង់ហើយញៀបសួរបងពុកមាត់រ៉ៃបងញៀបសួរចាបងហើយចង់ខំប្រឹងពេកបងឲ្យទុកហ៎ចាប់ពីចំទៅពួយតែគេខ្ញុំជឿតម្រង់គាត់មើលនេះអស់លេងហើយអាយឲ្យដូចមឹកដៃចាបាទទៅប្រហោងពោះប៉ិនគប់ជុលចាហើយបងអង្គុយធ្វើអីដែរបងអង្គុយបន្តការចាបន្តការអង្គុយបន្តការហ្នឹងហើយអត់មានដែរចង់ណាស់មកបងមកអេទៅទៅអត់មានអាយ៉ៃទេគេដាក់ពួយព្រោះសើមនេះបងដៃហ៎បងដៃបងឯងសើមតែនឹងតិចដៃយើងចុកដៃចុកស្បែកក្តៅឲ្យសើមចាគាត់អោអោម៉ែហើយចាជំរាបសួរបងម្ដងទៀតណាបងណាមាននាងណាចាអានទឹកនេះមានច្រើនគុជទេណាហ៎អីធំបាក់គេធំគុជនាងឯងមានអត់
ខ្ញុំអត់អត់ស្រាប់តែទេណាកូនចុះហេតែសុំគាត់តែតែទេមានត្រូវកូនចាស់មានអត់បងមានបងអើណាកូនចោលអើណាកូនចុះយូរមកពីគុណណាបងណាបាទបាទអូចាល្អណាស់ហើយថ្ងៃហើយជាចឹងថាឈ្មោះអីដែរឈ្មោះផនិតចាឲ្យសប្ដាហ៍ថ្ងៃនៅសិក្សាឬបម្រើការងារហើយរៀនចប់ហើយបងរៀនចប់ហើយព្រោះគាត់ថាគាត់ដេកស៊ីល្អណាស់ចាឲ្យផ្នែកសិល្បៈបងឡាយីបងអូនឲ្យមិននិយាយទេគាត់ចេះរាំផ្នែករាំរាប់បុរាណរាប់បុរាណសុំអញ្ជើញលោកគ្រូភ្លេងដាក់អាយ៉ៃដើម្បីគាត់រាំបុរាណមួយអើសួរសួរអើឈុតនឹងមានឯងតែងព្រៀងប្រៃណាយកតែងទៅជប់កាហ្វេហេស៊ីអីហេយកទៅស៊ីសម័យនេះគេនឹងស៊ីបងព្រៃញ៉ាំអញ្ចឹងគេគេញ៉ាំតោះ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 គេទៅតាមឯងទៅសិនមកព្រោះគាត់មើលបន្តសលេងចាហ៎អើគាត់តែចេញកាយវិការអូអូខេអូខេអូខេព្រាមកសាចេញចឹងបាទព្រាមកសាចេញព្រាមកសាគាត់សាច់សពថ្ងៃរស់នៅជាមួយលោកតាឯក្នុងព្រៃយីថ្ងៃនេះដូចជាអត់សុខក្នុងហារតីណាស់ខ្ញុំគិតទៅកំសាន្តព្រៃវិញសិនយីយកត្រចាញ់បងខ្ញុំស៊ីម៉ោងត្រង់ចាមែនទេវតា6មកមកខាង5អ្នក10ហើយអញសង្ស័យយើងចង់ប្រៃហើយទៅលុយបែបចាអរគុណឲ្យឈរចាំក្តារម្ដងទៀតអើឈរក្តារហ្នឹងគាត់ដាក់វិញឲ្យទៅដាក់ឲ្យក្តារវិញធ្វើអីដាក់អញ្ចឹងអូនឯងចាំរឿងជួយស្រីគេយកខុសដើម្បីជូនពរដល់កូនកលាកូនក្រុមព្រឹត្តាថ្ងៃនេះណាបងស្រីអូននៅបន្តចៃយ៉ាងចៃសុហាងសុខានផ្លែឈើបថាអាងតើមកទូគេទុករៀបពិហាក់នៅគុលការទូប្រុសកូនស្រីមែនឬមិនមែនមែនមានទៅទុកវិញផ្លែតើអើផ្លែតើមកទៅន
េះនឹងឯងទុកអចាំកន្លែងឡើងសេរីបើអូនទៅកន្លែងវិញដោយស្វ័យប្រវត្តិមនុស្សឋានកដាលចឹងដែរចារូរាបងនេះអញបាទវាធួណាស់នេះវាធួសាយចាយចាំស៊ីទៅយកខោសៃនេះបាទវាធួអត់ធ្វើអីដែរយកមកណាអូន16ញ៉ាំដាក់ញ៉ាំបាននៅមកជាប់កត់យកអត់ទៅប្រយុទ្ធចានេះវាធួមកអីដែរអូនមកណាយុ14មានតាក់ញៀនបាននៅអត់ឯងទេគ្រូធ្វើការគ្រូបយុធ្វើការតែយ៉ាងហាក់ក៏រកឯកចិត្តពីអត់ឯងទៅថាត្រឡប់ឯងក៏មើលទៅមកឯងតាមកូនឡានទៅថាឯងដល់ណាឯងឯងយកចាក់ពីអាធំណាស់ឡានប្រេចាស់ចេះថ្នោអឺអ្នកនេះបានគេរឹងបោះគេមើលចាថ្នាក់ជូនអត់មកតោទុកគេនោះថាវរីហ៎តាកូឡាចាបងឲ្យគេអូនចាបងឲ្យធូបតែធូបតំណាងឲ្យគេអានេះវាតបោកត្រូវជុំចាជូនអត់មកតោជូនទៅបងហើយថាទៀតហើយដល់ពូនកុភៈយើងទៅដល់ហើយថ្ងៃនេះជូនផលិតតេអូនអាយើងកានឹងហើយណាប់ខយដល់គ្រូគេហើយនឹងឲ្យឃើញគេកាមានអារម្មណ៍មកដល់ក៏ថាអត់មានចិត្តអីក្តាប់ក្តួលចោះការនិយាយអត់ទេដូចនេះមានអារម្មណ៍មកដែរអីសុខសុខការគេឯងអត់ទៅសុខចាំហោតទេបងណាងាយប៉ុណ្ណឹងហើយណោណាមានដល់ប៉ុណ្ណឹងបានហើយបើជឿក៏បានជួការអូនចាំទទួលបងគួងសុខយកបងរកការទឹកដើម្បីយកទៅជួលលោកវិបាកកាត់តក់បង្កក់សេរីជួលដល់កូនលោកក្នុងពេលនេះបាទចូលសូមរំលឹកដល់គុណដល់ស្ដេចទេវរាជដែលស្ដេចទេវតាសូមគោរពសូមទៅទទួលតបតាណាសូមឲ្យតកែវាក្រប៉ាក់ខោលើដៃទៀតអត់ខោដូចជាគេថាបាទទូទីកាប់ដាក់ទៅបបកែបើយកគុំសូមបកែទៅគុំយកអីទេបាទគុំសូមយកមាសយកពេជ្រទៅ